សង្គ្រាមរវាងព្រះបាទចន្ទរាជានិងលោកព្រះស្ដេចកនការសម្ដេចព្រះស្រីសុគន្ធបុត្រស្ដេចសុគតទៅនោះក្នុងចុលសករាជ874ឆ្នាំវកចត្វាស័កកាលឆ្នាំម្សាញ់ឯកស័កនោះសម្ដេចពញាចន្ទរាជាយាងទៅគង់នៅក្រុងទេបុរីបាន3ឆ្នាំដល់មកឆ្នាំវកចត្វាស័កនោះទើបព្រះចៅពញាយុរាជារត់ទៅដល់ក៏គង់នៅជាមួយនឹងសម្ដេចពញាចន្ទរាជាជាព្រះពេតុលាព្រមទាំងស្ដេចក្រាបទូលព្រះពេតុលាថាក្រុងកម្ពុជាធិបតីនោះព្រះស្ដេចកនលោកព្រះស្រីសុគន្ធបុត្រជាសម្ដេចព្រះបរមរាជបិតាដែលត្រូវជាព្រះបរមជាថាព្រះអង្គសុគតទៅហើយសម្ដេចព្រះពញាចន្ទរាជាទ្រង់ព្រះសណ្ដាប់ហើយទ្រង់ព្រះវិយោគសោកអឡោះអាល័យព្រះបរមសពពុនប្រមាណស្ដេចចង់តែត្រឡប់មកក្រុងកម្ពុជាវិញដើម្បីសម្លាប់ស្ដេចកនសងសឹកថ្វាយព្រះជាថាស្ដេចទន្ទឹងរងចាំតែព្រះចៅចក្រពត្តិដែលបានព្រមថានឹងជួយទំនុកបំរុងដោយថ្វាយទ័ពដល់ព្រះអង្គនាំទៅក្រុងកម្ពុជាវិញក៏មិនឃើញចាត់ទ័ពមកថ្វាយសោះទេតាំងតែពីថ្ងៃនោះមកសម្ដេចចៅពញាចន្ទរាជាអន្ទះសាក្នុងព្រះអង្គរកតែកល់នឹងដោះមកក្រុងកម្ពុជាវិញតែរកពុំទាន់បានឡើយបើយើងគិតពីត្រឹមស្ដេចចៅពញាចន្ទរាជាទៅគង់នៅស្រុកសៀមពីឆ្នាំម្សាញ់ឯកស័កពុទ្ធសករាជ2553ឆ្នាំជូត2053នោះឆ្នាំជូតនោះមានដំរីមួយកំពស់5ហត្ថនៅស្រុកកញ្ចនបុរីមានមោសៀមម្នាក់ឈ្មោះពុំគាត់ស្ម័គ្របាក់ពួកទៅចោមតាក់ដំរីនោះតែតាក់ពុំបានដំណឹងនេះជ្រាបដល់ព្រះចៅចក្រពត្តិព្រះចៅកើតប្រតិយចង់បានដំរីនោះណាស់តែទ្រង់នឹងរោគអ្នកណាជាទំនុកទុកប្រតិយល្មមជាទីសង្ឃឹមថាឲ្យចេញទៅធ្វើការនេះថ្វាយពុំបានខណៈនោះមន្ត្រីសៀមទាំងប៉ុន្មានដែលគង់គាល់ទូលថ្វាយថាក្នុងចំណោមរាជវង្សានុវង្សមន្ត្រីទាំងពួងក្តីទូលព្រះបង្គំមិនឃើញអង្គណាឬអ្នកណាម្នាក់ដែលស្ទាត់ជំនាញខាងកាន់អាវុធស្មើនឹងចៅពញាចន្ទបានទេកាលនេះបើទ្រង់ព្រះករុណាពិសេសស្ដេចប្រើចៅពញាចន្ទឲ្យទៅធ្វើការនេះថ្វាយនោះនឹងបានសម្រេចជាមិនខានព្រះចៅចក្រពត្តិទ្រង់ព្រះសណ្ដាប់ហើយទ្រង់ព្រះអំណរណាស់ទ្រង់ក៏ត្រាស់សុំឲ្យស្ដេចព្រះអង្គជួយយកអាសាផងសម្ដេចចៅពញាចន្ទរាជាក្រាបទូលទទួលទៅតាក់ដំរីនោះយកមកថ្វាយតាមព្រះរាជតម្រេះព្រះចៅចក្រពត្តិមានប្រតិយត្រៃអរណាស់ទ្រង់ត្រាស់បង្គាប់ឲ្យកែនធ្នាក់យកមកទៅតាក់ដំរីនោះតាមសពប្រតិយរបស់សម្ដេចចៅពញាចន្ទរាជាសម្ដេចចៅពញាចន្ទរាជាតាក់បានដំរីនោះមកថ្វាយព្រះចៅចក្រពត្តិព្រះអង្គទ្រង់ព្រះអំណរណាស់ទ្រង់សរសើររិទ្ធិចំណេះផ្សេងៗរបស់ព្រះអង្គហើយទ្រង់ប្រទានរង្វាន់ជាច្រើនដល់សម្ដេចចៅពញាចន្ទរាជាទើបទ្រង់ប្រទាននាមដំរីសនោះមានឈ្មោះថាព្រះគោជុនរៈរោដំសម្ដេចព្រះមហាឧបរាជចៅពញាចន្ទរាជាកាលតាក់ដំរីបានហើយនោះទ្រង់យល់ថាបានឱកាសហើយទើបទ្រង់ក៏ក្រាបទូលថ្វាយថាសូមបង្គំលាសម្ដេចព្រះចៅចក្រពត្តិទៅបង្ក្រាបអាស្ដេចកនដែលក្បត់ញោមញីព្រះពុទ្ធសាសនានៅព្រះបរមរាជវង្សានុវង្សបណ្ដាលឲ្យបែកបាក់ខ្ចាត់ខ្ចាយអស់បើព្រះអង្គនឹងបងអង្គយូរទៅថាពុំបានឡើយសម្ដេចព្រះចៅចក្រពត្តិទ្រង់បានជ្រាបហើយទ្រង់ត្រាស់ថាកុំឲ្យក្មួយរស់រាន់ពេកចាំដល់ឆ្នាំក្រោយមាននឹងជូនទៅជាមិនខានទ្រង់ត្រាស់តែប៉ុណ្ណោះហើយព្រះចៅចក្រពត្តិស្ដេចក៏ចូលទៅខាងក្នុងព្រះក្រឡាបន្ទុំទៅចៅពញាចន្ទរាជាបានឮដូច្នេះកាលណាក៏យល់ថាព្រះចៅចក្រពត្តិមិនព្រមយកព្រះអង្គទៅឆាប់ឡើយ
លុះទ្រង់ត្រឡប់ពីគាល់ដល់ដំណាក់វិញស្ដេចទ្រង់ព្រះចិន្តាថាបើអញនឹងចាំលាព្រះចៅដោយស្រួលនោះមុខជាស្ដេចសៀមនេះមិនបើកឲ្យអញទៅទេដូច្នេះមានតែអញគិតឧបាយកលយ៉ាងណាមួយឲ្យស្ដេចនេះចាញ់កលអញវិញទើបអញបានទៅស្រុកវិញឆាប់ទ្រង់ព្រះចិន្តាដូច្នេះហើយទើបទ្រង់ត្រាស់បង្គាប់បណ្ដាពួកក្រុមជាខ្ញុំព្រះអង្គទាំង15នាក់ឲ្យយកឈើឆ្លាក់ធ្វើជាជើងដំរីយ៉ាងធំធំ4ហើយយកទៅលបសង្កត់ដីឲ្យមានជាស្នាមដូចជាជើងដំរីមែនទែនរួចឲ្យយកលិមួកដំរីញាត់ក្នុងជៀលធ្វើឲ្យបានជាដុំធំធំលុះបានជាដុំធំហើយឲ្យរលាក់ចេញពីជៀលយកទៅរលាក់រីចោលជាច្រើនកន្លែងការធ្វើយ៉ាងនេះដើម្បីឲ្យប្រកបនឹងដានជើងធំនោះឲ្យដូចជាដំរីទាំងពួងជុះមែនទែនទ្រង់ផ្ដាំថាបើដល់ដើមឈើណាល្មមដំរីឈរស្របបានឲ្យពួកបណ្ដាជាខ្ញុំទាំងនោះយកដីផុកទៅលៀបហើយឲ្យយករោមជៀម2-3សរសៃសៀតនិងសំបកឈើធ្វើឲ្យដូចជារោមដំរីត្រដោះនឹងដើមឈើមែនទែនទ្រង់បញ្ជាទៀតថាបើធ្វើដូច្នេះរួចហើយឲ្យពួកក្រុមបណ្ដាជាខ្ញុំទាំងនោះដើរបង្អុសកន្លងដានទៅទិសឥសានដល់ខេត្តនាងរងស្រុកនគររាជហើយខ្លួនទាំង15នាក់ស្រោតរូតទៅបញ្ចុះបញ្ចូលប្រជារាស្ត្រនៅស្រុកនាងរងនាងផ្អែកចុងកាលស្រុកទំនប់តុងកែទឹកជូមង្គលបរិយនគររាជសីមាបាត់ដំបងឲ្យបានមកជួបជុំចាំអញនោះទៅហើយមានគេសួរឯងអំពីដំណើរនេះឲ្យប្រុងប្រាប់គេថាឯងបានឃើញដំរីសមួយដោយសំឡីកំពស់ប្រហែល10ហត្ថបានជាដើរតាមរកមើលឲ្យច្បាស់ទីលំនៅវាអស់បណ្ដាជាខ្ញុំទាំង15នាក់ក៏ចេញទៅធ្វើការតាមការត្រាស់បង្គាប់គ្រប់ប្រការលុះកន្លងមកគ្រប់អស់ចៅមឿងចៅបានក្នុងដែនដីសៀមទិសខាងកើតបានដំណឹងថាមានដំរីសមួយក្នុងស្រុកភូមិរបស់ខ្លួនក៏អរណាស់ទើបនាំគ្នាចូលព្រៃទៅពិនិត្យមើលឃើញតែដានជើងនិងលាមកវាធំក្រៃលែងដូចដំរីទាំងពួងមែនមើលទៅនៅដើមឈើខ្លះក៏ឃើញមានរោមសសុតដោយសំឡីជាប់នៅដើមឈើនោះច្រើនអន្លើមែនចៅមឿងចៅបានទាំងអស់ក៏ប្រញាប់ប្រញាល់ធ្វើសម្បត្តិប្តឹងចូលទៅសេនាបតីយកសេចក្តីក្រាបទូលព្រះចៅចក្រពតព្រះចៅចក្រពតទ្រង់ជ្រាបហើយទ្រង់ព្រះអំណរណាស់ថ្ងៃមួយស្ដេចចេញគង់ព្រះរាជរោងរងជួបជុំព្រះរាជបុត្រាធរគឺចៅពញាអង្គដែលត្រូវជាព្រះរាជបុត្រានៃព្រះស្រីរាជាខ្មែរនិងព្រះវង្សាសេនាបតីទាំងពួងក្រាបបង្គំគាល់ត្រៀបត្រាទើបស្ដេចត្រាស់សួរថាឈ្មោះណានឹងទទួលអាសាទៅតាមតាកដំរីផ្លាច់នោះអស់រាជការសេវនាការមាតសៀមទូលថាទូលព្រះបង្គំយើងខ្ញុំទាំងឡាយឃើញចៅពញាចារ្យរាជាមួយប៉ុណ្ណោះដែលជាអ្នកក្លាហានមានដំរេះខាងតាកដំរីនេះជាងគេម្យ៉ាងមួយវិញទៀតចៅពញាចារ្យរាជានេះក៏បានធ្វើការតាកដំរីថ្វាយរៀងមកហើយដែរសម្ដេចព្រះពញាចារ្យរាជាឮទីប្រជុំថាដូច្នេះក៏យល់ថាបានដោយគំនិតព្រះអង្គហើយក្រាបបង្គំទូលថាតាមសម្បត្តិច្រើនច្បាប់ដែលចវាយស្រុកច្រើនស្រុកប្តឹងចូលមកនោះថាដំរីនោះធំខ្ពស់ទៅដល់10ហត្ថហើយបើតាមដំណឹងក្រៅសម្បត្តិទៀតថាដំរីនោះមានបរិវារថែរក្សាជាច្រើនលើសដំរីទាំងពួងទាំងសម្បល់និងកម្ពស់ទៀតក៏ល្អគួរឲ្យចេតនាទទួលទូលព្រះបង្គំយកចិត្តទុកដាក់គិតយកដំរីនោះមកទុកជាមង្គលព្រះនគរថ្វាយឲ្យបានកាលដែលព្រះករុណាព្រះរាជការទាំងឡាយជំនុំយល់ព្រមថាយកទូលព្រះបង្គំជាខ្ញុំឲ្យទទួលអាសានិងទៅតាក់យកដំរីនោះមកថ្វាយឲ្យបានទៀតក៏ជាការគួសមណាស់ហើយក៏ប៉ុន្តែបើដំរីនោះមានបរិវារច្រើនលើសដំរីមុនណាស់
ដូច្នេះសូមសម្ដេចស្ដេចព្រះរាជទានពលចំនួន 5,000 នាក់ដំរីធ្នាក់ 1,000 និងកាំភ្លើងធ្នូស្នាសាស្ត្រាវុធសម្រាប់បាញ់បង្អើលដំរីកាចដែលនៅរក្សាដំរីនោះច្រើនណាស់ឲ្យវាខ្លាចហើយជិះចេញទៅម្យ៉ាងវិញទៀតបើឃើញថាការតាក់ដំរីនោះមុខជាធ្វើអស់ពេលវេលាជាច្រើនផងក្រែងរេពលពុំគ្រប់គ្រាន់ស្បៀងអាហារនិងកើតចលាចលការក៏ពុំបានសម្រេចទៀតដូច្នេះទូលព្រះបង្គំសូមព្រះរាជទានស្បៀងអាហារឲ្យបានគ្រប់គ្រាន់ផងសូមព្រះរាជទានព្រះរាជអញ្ញាឲ្យបានមាំមួនទៀតទើបទៅធ្វើការមួយនេះបានសម្រេចព្រះចៅចក្រពត្តិបានទ្រង់ព្រះសណ្ដាប់ហើយទ្រង់ព្រះអំណរណាស់ទើបទ្រង់ព្រះរាជទានព្រះសែងគឺដាវស្រោមសដែលអ្នកកាន់ដាវនេះមានអំណាចកាប់សម្លាប់បានតាមតែចិត្តហើយត្រាបង្គាប់ឲ្យចៅពញាចក្រីកែនពលពីហនៈថ្វាយតាមការសុំកំបីខានអុកញាចក្រីថ្វាយព្រះចៅច័ន្ទរាជាតាមព្រះរាជបង្គាប់នៃព្រះពុទ្ធចៅមហាចក្រពត្តិគ្រប់ប្រការចៅពញាច័ន្ទរាជាបានពលនិងស្បៀងអាហារព្រមទាំងព្រះរាជអញ្ញាព្រះសែងអញ្ញាសឹកគ្រប់អស់ហើយក៏ថ្វាយបង្គំលាមកក្រៅក្នុងគ្រានោះព្រះអង្គសុវណ្ណខាត់លោកស្ដេចចូលទៅក្នុងក្រុងស្រីអយុធ្យានោះដែរទើបសម្ដេចចៅពញាច័ន្ទរាជាស្ដេចយាងទៅថ្វាយបង្គំព្រះអង្គសុវណ្ណខាត់លោកគឺពញាអង្គរាជាជាព្រះរៀមព្រះអាយកោមួយនឹងព្រះអង្គសម្ដេចចៅពញាច័ន្ទរាជាស្ដេចក្រាបទូលថាអ្នកបងលែងគិតស្រុកយើងហើយឬបានជាគង់នៅប្រងើយមិនអើពើនឹងរឿងអាក្បត់ឈ្មោះកនយករាជសម្បត្តិដូច្នេះទ្រង់ពុំស្ដាយព្រះរាជវង្សមហាក្សត្រនិងក្រុងព្រះនគរទេឬព្រះអង្គសវណ្ណខាត់លោកទ្រង់ឆ្លើយថាអូនអើយបងមកនៅក្រុងទេពនេះជាឆ្លើយព្រះពុទ្ធចៅទេព្រះពុទ្ធចៅស្ដេចពុំយកទោះបងស្ដេចប្រោះបងឲ្យបងគ្រប់គ្រងស្រុកសវណ្ណខាត់លោកនេះជាខេត្តធំស្មើនឹងខេត្តព្រះរាជបុត្រទៅហើយបងបានប៉ុណ្ណេះហើយបងក៏បានសុខណាស់បើបងបានសុខដូច្នេះហើយបងនឹងគិតរកសុខឯណាទៀតចំណែកឯស្រុកខ្មែរវិញបងលែងនឹករលឹកអាឡោះអាល័យហើយតាមតែចិត្តអូនគិតចុះសម្ដេចចៅពញាច័ន្ទរាជាស្ដេចដឹងព្រះរាជហឫទ័យចៅពញាអង្គយ៉ាងនេះហើយទ្រង់មិនហ៊ានត្រាស់សួរតទៅទៀតក្រែងរឿងនេះពុំបានស្ងាត់នឹងនាំឲ្យខូចការដូច្នេះហើយទ្រង់ពុំបានត្រាស់តបទៅវិញឡើយមកដល់ដំណាក់ហើយទ្រង់នឹកតែក្នុងព្រះទ័យថាអ្នកបងអង្គអើយបានសុខហើយត្រឡប់ជាភ្លេចស្រុកទេអស់លុះដល់ថ្ងៃ10រួចខែផល្គុនឆ្នាំជូតពុទ្ធសករាជ2060គ្រិស្តសករាជ1516ទ្រង់រៀបចំចាត់ចែងព្រះរាជដំណើរស្រេចស្ដេចនាំចៅពញាយុះរាជានិងបណ្ដាជាខ្ញុំលើកពលសៀមស្រោតរូតតាមស្នាមជើងដំរីទាំងយប់ទាំងថ្ងៃពុំមានឈប់ឈរសោះលុះលើកទៅបាន7ថ្ងៃស្ដេចបានទៅជិតដែនស្រុកខ្មែរហើយស្ដេចទ្រង់ព្រះរាជចិន្តាថាអញមកដល់នេះហើយបើទុកជាព្រះចៅចក្រពត្តិបានដឹងថាអញរត់មកហើយលើកទ័ពតាមមកក៏តាមពុំទាន់ដែរទើបទ្រង់ឲ្យធ្វើសម្បត្តិបកដាក់ទាំងរោមឈាមទាំងរោមចាំរៃសដែលជាប់នឹងដើមឈើគូទាំងស្នាមជើងលាមួកនិងកំពស់ដំរីនោះឲ្យបំរើសៀមនាំវិលទៅថ្វាយព្រះចៅរួចហើយព្រះអង្គក៏លើកទ័ពចេញមកទៀតព្រះចៅចក្រពត្តិបារម្ភពីរឿងដំរីនោះក្រែងបានមិនបានយ៉ាងណាលុះបំរើនាំសម្បត្តិទៅដល់ហើយទ្រង់ត្រាស់សួរថាក្បួនតាក់ដំរីដល់ណាហើយបំរើក្រាបទូលថាសូមទ្រង់ព្រះមេត្តាប្រោសក្រោមល្អងធូលីព្រះបាទក្បួននោះបានទៅជិតដែនកម្ពុជាហើយកាលស្ដេចសៀមទ្រង់ព្រះសណ្ដាប់ចម្លោយដែលបំរើក្រាបទូលឆ្លងហើយព្រះចក្រពត្តិខ្នាញ់ក្នុងព្រះទ័យណាស់ទើបទ្រង់ត្រាស់សួរព្រះអង្គសវណ្ណខាត់លោកថាចៅពញាចារីជាទៅតាក់ដំរីសនោះ
ហេតុអ្វីក៏ស្រូតរូតទៅឯដែនប្រទេសកម្ពុជាទៅវិញបើដំរីនៅឯដែនប្រទេសយើងនេះទេនេះនាំឲ្យអញសង្ស័យណាស់ព្រះអង្គសវណ្ណខាត់លោកក្រាបទូលថាចៅពញាចាន់រាជានេះមានចិត្តមេនះណាស់មានស្មារតីរឹងប៉ឹងហើយចិត្តក៏រឹងរូសកាន់វងត្រកូលណាស់ទៀតតាំងពីចៅពញាយុះរាជាមកប្រាប់ថាអាព្រះស្ដេចកនសម្លាប់ព្រះបិតាយកព្រះនគរហើយទូលព្រះបង្គំឃើញអកបកិរិយាចៅពញាចាន់រាជាខឹងក្តៅនិងអាកនខ្លាំងណាស់ព្រះចៅចក្រពត្តបានទ្រង់ជ្រាបដូច្នេះហើយទ្រង់ព្រះពិរោធជាខ្លាំងទ្រង់ត្រាស់ប្រើមើលពេជ្រដាវវិចិត្រនិងទាហានសេះ30នាក់ទៅតាមសម្ដេចចៅពញាចាន់រាជាហើយទ្រង់ផ្ដាំថាបើចៅពញាចាន់រាជាពុំព្រមត្រឡប់មកទេឲ្យឯងប្រាប់ពលទាំង 5,000 នាក់នោះឲ្យត្រឡប់មកវិញឲ្យខានតែបានមកមើលពេជ្រដាវវិចិត្របានទទួលព្រះរាជបញ្ជាហើយក៏ថ្វាយបង្គំលាសម្ដេចចៅពញាចាន់រាជាព្រះអង្គស្រូតរូតមកដល់ដែនខេត្តប្រទេសខ្មែរហើយក៏ទ្រង់បញ្ចុះបញ្ចូលអាណាប្រជារាស្ត្រតាំងពីព្រំដែនរៀងមកបានពល 1,800 នាក់ស្ដេចលើកទ័ពទាំងអស់មកដល់ខេត្តទឹកជូហើយទ្រង់ក៏បានជួបបណ្ដាជាខ្ញុំដែលប្រើពីមុនមកនោះបណ្ដាជាខ្ញុំទាំងនោះបានរេពល200នាក់ផ្សំគ្នាបានជា 2,000 នាក់ហើយស្ដេចលើកកងទ័ពខ្មែរសៀមចូលវាយបន្ទាយខេត្តសៀមរាបបានរេពលថែមទៀតរួមទាំង 7,000 នាក់ទៀតផងត្រូវជា 10,000 នាក់ចូលទៅក្នុងបន្ទាយមហានគរខណៈនោះមើលពេជ្រដាវវិចិត្រនាំទាហានសេះ30នាក់មកដល់ជិតមហានគរហើយសួរគេឯងតាមផ្លូវទៅដឹងថាចៅពញាចាន់រាជានាំរេពលខ្មែរសៀមចូលមកតាំងក្នុងមហានគរ3ថ្ងៃហើយមួយរំពេចនោះមើលពេជ្រដាវវិចិត្រទូលថាព្រះពុទ្ធចៅប្រើទូលព្រះបង្គំឲ្យមកតាមទ្រង់លើកពលត្រឡប់ទៅវិញឲ្យឆាប់ថាអំពីរឿងតាក់ដំរីនេះសូមទ្រង់បងអង្គសិនចុះចៅពញាចាន់រាជាក៏យល់ការថាសៀមលើកទ័ពមកហើយទ្រង់ក៏ហូតព្រះសែងអញ្ញាសឹកដែលព្រះចៅចក្រពត្តប្រទានមកនោះហើយមានព្រះមុទ្ធរុវាចាសន្ធប់ថានេះគឺជាអញ្ញាសឹកព្រះចៅប្រទានមកឲ្យអញពេញអំណាចឲ្យអញធ្វើនីតិ2យ៉ាងគឺទី1ឲ្យអញតាមតាក់ដំរីម្យ៉ាងទៀតឲ្យអញទៅចាប់អាព្រះស្ដេចកនថ្វាយព្រះអង្គខ្លួនឯងឬមានអំណាចលើដៅអាញាសឹកនេះសម្ដីដែលឯងថាព្រះចៅឲ្យឯងមកតាមអញនេះតើព្រះរាជអង្គការឬចត់ម៉ាយនៅឯណាយកមកឲ្យអញមើលបើឯងមិនយកមកឲ្យអញទេអញទុកឯងជាខ្លែងព្រះរាជអង្គការទុកឯងជាបង្ខូចបង្ខានរាជការផែនដីហើយអញត្រូវកាត់ក្បាលឯងដោតជាបំរាមទាំងគូកនឯងមើលពេជ្រដាវវិចិត្រនឹងកូនទាហាន30នាក់ដែលខ្លួននាំមកនោះគ្មានព្រះរាជអង្ការរបស់ព្រះចៅជាទីអាងនោះទេលុះឃើញប្រសែងអញ្ញាសឹកហើយទាហានសៀមទាំង30នាក់និង 5,000 នាក់ដែលមកតាមស្ដេចចៅពញាចាន់រាជានោះក៏ផិតភ័យតក់ស្លុតលុតជង្គង់សូមព្រះរាជាទានទោសគ្រប់គ្នាសម្ដេចចៅពញាចាន់រាជាយល់ឃើញថាចាញ់សំញែងអញ្ញាសឹកត្រូវតាមប្រតិយហើយទ្រង់ព្រះអំណរណាស់ទ្រង់ត្រាស់ថាឯងរាល់គ្នាទាំង30នាក់វិលទៅវិញចុះក្រាបទូលព្រះចៅថាប្រោះលៀងរក្សាអញជាង7ឆ្នាំនេះជាព្រះគុណលើអញខ្លាំងណាស់រកអ្វីមកប្រៀបផ្ទឹមពុំបានទេពួកពលទាំង 5,000 នាក់ឬព្រះរាជបរិហារហើយខ្សឹបគ្នាថាចៅពញាចាន់រាជានេះបានសន្យាថ្វាយព្រះចៅយើងបានជាទ្រង់ត្រាស់ឲ្យយើងទាំង 5,000 នាក់នេះមកជាមួយព្រះអង្គឯមើលពេជ្រដាវវិចិត្រដែលមានស្រដីដែលមកស្រដីមកទៅទេនេះប្រហែលជាខ្លាំងខ្លាយទេយើងនឹងស្ដាប់ជឿពំបានចំណែកឯចៅពញាសួគីលោកចៅវាយស្រុកខេត្តពោធិ៍សាត់ដែលជាមន្ត្រីខាងសម្ដេចព្រះស្រីជាថាកនបានដឹងដំណឹងនេះហើយក៏កេណ្ឌពលទុកបំរុងការ
លោកបានពល 40,000 នាក់ហើយពញាសួរគេលោកក៏ឲ្យរក្សានីតិយាមបន្ទាយរីល្បាតតាមផ្លូវច្រកចូលស្រេចទើបយកសម្បត្តិប្តឹងចូលមកសេនាបតីក្នុងក្រុងស្រឡប់ពិជ័យព្រៃនគរឯចៅពញាវង្សាវិញលោកបានដឹងថាចៅពញាចន្ទរាជាស្ដេចត្រឡប់មកដល់ស្រុកបាត់ដំបងហើយអ្នកក៏ដើរបញ្ចុះបញ្ចូលស្ម័គ្របាក់ពួកចូលក្នុងកងទ័ពចៅពញាសួរគៀលោកបានច្រើនណាស់កាលឃើញថាចៅពញាសួរគៀលោកជំនុំរាជការគិតរឹងទទឹងពំប្រមចុះចូលនិងសម្ដេចចៅពញាចន្ទរាជាទេពញាមឿងលុះដល់វេលាយប់ស្ងាត់ក៏នាំស្ម័គ្របាក់ពួកដែលចូលខាងខ្លួនចូលលោកចៅពញាសួរគៀលោកស្លាប់មួយរំពេចហើយស្រែកប្រកាសប្រាប់ក្រុមការបណ្ដារាជថាសម្ដេចចៅពញាចន្ទរាជាដែលព្រះអង្គលើកទ័ពត្រឡប់ពីស្រុកសៀមមកនេះព្រះអង្គពេញជាត្រកូលព្រះរាជត្រកូលនៃសម្ដេចព្រះធម្មរាជាដែលជាស្ដេចទ្រង់ធរហើយឯស្ដេចកនជាចៅហ្វាយរបស់ពញាសួរគៀលោកនេះខាងម្ដាយជាពលព្រះស្រីរតនត្រ័យសុទ្ធសាធដូច្នេះតើអស់លោកអ្នករាល់គ្នានឹងសំពះព្រះឬក៏ចង់ថ្វាយបង្គំបាយាបថាបើអស់អ្នកពេញចិត្តថ្វាយបង្គំព្រះស្រីរតនត្រ័យនោះចូលអ្នកទៅថ្វាយបង្គំចៅពញាចន្ទរាជាត្បិតស្ដេចយាងមកដល់ហើយយើងត្រូវចេញទៅថ្វាយបង្គំទទួលព្រះអង្គចុះថាបើអស់អ្នកចូលចិត្តសំពះបាយាបនោះចូលអស់អ្នករៀបស្បៀងអាហារនាំបុត្រភរិយាទៅថ្វាយបង្គំព្រះស្ដេចកនកូនពលយើងវណ្ណពលជាវណ្ណថោកទាបបំផុតជាពូជអម្បូរអ្នកមានទោសដែលមិនអាចលុបលាងបានដូច្នេះចូលអ្នកទៅថ្វាយបង្គំស្ដេចកនកូនព្រះស្រីរតនត្រ័យឯបន្ទាយស្រឡប់ពីជ័យព្រៃនគរឲ្យឆាប់ចុះអស់ក្រុមការបណ្ដារាជក្នុងកងទ័ពទាំង 40,000 អ្នកផ្លាយលុះឮពញាមឿងប្រកាសចេញព្រះនាមសម្ដេចចៅពញាចន្ទរាជាដូច្នេះហើយហេតុតែជាបុណ្យបារមីនៃព្រះអង្គក៏បណ្ដាលចិត្តនៃកងទ័ពទាំងអស់នឹកស្រឡាញ់អាល័យសម្ដេចចៅពញាចន្ទរាជាពន់ប្រមាណហើយក៏ស្រែកប្រកាសតតគ្នាថាយើងរាល់គ្នាចូលចិត្តទៅថ្វាយបង្គំព្រះមិនព្រមទៅថ្វាយបង្គំបាយាបទេហេតុនេះហើយបានជាមានពាក្យថាព្រះមានមិនចង់សំពះមិនចង់ថ្វាយបង្គំម្តេចក៏ចង់ទៅសំពះឯបាយាបទៅវិញចាប់តាំងពីថ្ងៃនោះមកចៅពញាមឿងលុះឮរាជប្រកាសឆ្លើយតបមកដូច្នេះល្មមពេលព្រឹកស្រាងស្រាងហើយក៏នាំអស់ក្រុមការនិងអស់អ្នកមុខអ្នកការបណ្ដារាជចេញទៅអញ្ជើញស្ដេចធ្វើព្រះរាជដំណើរចូលទៅប្រថាប់នៅក្នុងបន្ទាយនោះសម្ដេចចៅពញាចន្ទរាជាស្ដេចបានទ្រង់ព្រះសណ្ដាប់ហើយទ្រង់មានព្រះអំណរណាស់ទ្រង់ត្រាស់សួរសេចក្តីដើមតោងគ្រប់សពប្រការលុះទ្រង់ជ្រាបហើយស្ដេចឲ្យលើកទ័ពចូលទៅប្រថាប់ក្នុងបន្ទាយស្រុកហើយស្ដេចហាមកងទ័ពទាំងខ្មែរទាំងសៀមមិនឲ្យទៅកំហែងកំហល់រាជប្រជាក្នុងស្រុកឲ្យសោះដើម្បីកុំឲ្យរាជប្រជាមានសេចក្តីក្តៅក្រហាយទ្រង់ដាក់អัยការបើឈ្មោះណាពុំស្ដាប់ព្រះអង្គការនេះទេស្ដេចនឹងយកទោសដល់ប្រហារជីវិតខណៈនោះអស់រាជប្រជាក៏បានសេចក្តីសុខសាន្តឥតមានទុក្ខភ័យអំពីពួកពលទាហានសរសើរព្រះបារមីព្រមទាំងថ្វាយសពសាធុការពរគ្រប់គ្រប់គ្នាសម្ដេចចៅពញាចន្ទរាជាកាលដែលទ្រង់ហាមសេនាទាហានមិនឲ្យរំលោភជិះជាន់រាជនាំឲ្យរាជបានសេចក្តីសុខកាយសប្បាយចិត្តឥតក្តៅក្រហាយយ៉ាងនេះហើយទ្រង់ឲ្យរឹបយកទ្រព្យសម្បត្តិរបស់ចៅហ្វាយស្រុកដែលចៅពញាមឿងចូលលុកសម្លាប់នោះមកព្រះរាជទានជារង្វាន់ដល់អស់នាយកងនាយទ័ពហើយទ្រង់តាំងចៅពញាមឿងជាចៅពញាសួរគៀលោកចៅហ្វាយស្រុកពោធិ៍សាត់ទាំងតាំងឲ្យធ្វើជាមេទ័ពសម្រាប់រាជការគ្រប់ប្រការរួចទ្រង់តាំងកូនតាមឿង4នាក់ឲ្យមានឋានន្តរស័ក្តិខ្ពង់ខ្ពស់គឺទី1ឈ្មោះកែវឲ្យធ្វើជាចៅពញាវង្សាអធិរាជកូនទី2ឈ្មោះអន
ឲ្យធ្វើជាចៅពញាបរទេសរាជទី3កូនឈ្មោះទេពឲ្យធ្វើជាចៅពញាវិបលរាជទី4ឈ្មោះសុកឲ្យធ្វើជាចៅពញារាជដេជះជាមេតបមុខក្រោយនឹងឆ្វេងស្ដាំទើបទ្រង់ចាត់តបុណ1ឲ្យលើកពល800នាក់ចេញទៅវាយខេត្តក្រគរខ្លងក្រងជាមុនព្រះស្រីជាថាហៅស្ដេចកនកាលខូចខេត្តពោធិ៍សាត់ហើយនៅពេលថ្ងៃត្រង់ម៉ោង11ស្ដេចនាំព្រះស្នំក្រុមបរិពារចុះស្រង់ទឹកក្នុងស្រះរួចនាំទៅប្រពាតសួនឧសានកំសាន្តព្រះហរតីស្ដេចនាំព្រះស្នំក្រុមបរិពារយាងរហូតដល់ទីក្រឡាបន្ទុំដែលមាននៅក្នុងសួននោះនៅទីនោះទ្រង់ព្រះសណ្ដាប់ក្រុមភ្លេងមហោរីក្រុមចម្រៀងច្រៀងផ្លុំបៃកែពីរោះពេកបណ្ដាលឲ្យភ្លើតភ្លើនព្រះរាជហរតីហើយទ្រង់ក៏ទម្រេតព្រះអង្គទៅលើព្រះស្នំជាតិលាវម្នាក់លុះទ្រង់ផ្ទំស្កប់ស្កល់ទៅទ្រង់សុបិននិមិត្តឃើញថាព្រះច័ន្ទរះពីទិសខាងលិចលឿនគ្រឿនគ្រឿនមកលើប្រាសាទហើយបណ្ដាលឲ្យកើតជាភ្លើងឆេះសន្ធោសន្ធៅនៅលើប្រាសាទបណ្ដាត់ភ្លើងរៀលដាលទូទៅទាំងព្រះនគរព្រមទាំងរៀលក្តៅដល់ព្រះអង្គផងព្រះអង្គរត់ទៅទិសឥសានភ្លើងក៏រៀលឆេះក្តៅក្រហាយសពព្រះសារពាង្គកាយខ្លាំងណាស់ទ្រង់បំរះដឹងស្មារតីឡើងក៏លមមពេលរសៀលម៉ោង3ទ្រង់ក៏តើនចាក់ព្រះសុបិនឡើងពីក្រឡាបន្ទុំទ្រង់ក៏ព្រួយប្រតិណាស់ទើបទ្រង់បញ្ជាឲ្យហៅព្រាមបរោហិតនិងពិជ័យហោរាមកក្រាបនៃនិមិត្តនោះគ្រប់ប្រការពិជ័យហោរាទូលថ្វាយព្យាករថាទ្រង់និមិត្តក្នុងថ្ងៃសៅរ៍នេះក្បួនទំនាយថាត្រូវលើព្រះអង្គហើយគឺព្រះអង្គត្រូវទទួលគ្រោះកាចតាមព្រះសុបិននេះព្រះអង្គនឹងដឹងការឆាប់ឯព្រះច័ន្ទដែលរះហើយបង្កើតជាផ្កាភ្លើងឆេះរោលរៀលពីពេញទាំងនគរនោះទំនីថាទ្រង់នឹងមានសត្រូវមកបៀតបៀនព្រះអង្គឲ្យព្រះអង្គធ្លួយការធំណាស់ព្រះស្រីជាថាហៅស្ដេចកនទ្រង់ព្រះសណ្ដាប់ហើយទ្រង់ខ្ញាល់ណាស់ចំពោះពិជ័យហោរាដែលមិនចេះប្រជុចឲ្យស្របនឹងព្រះតីព្រះភ័ក្ត្រទងដែងពុនប្រមាណទើបទ្រង់ត្រាស់ថាហោរានេះហាក់ដូចជាក្រៅតម្រាហើយដូច្នេះចូលប្រោហិតពិនិត្យផ្ទៀងផ្ទាត់ម្ដងទៀតតើខាងណាទីខុសខាងណាទីត្រូវព្រះប្រោហិតក្នុងព្រះត្រកូលយល់ថាទំនីហោរានេះពុំសពប្រតិយនៃព្រះស្រីជាថាទេទើបក្រាបទូលប្រថុចប្រជុចប្រចែងរកផ្លូវឲ្យស្របព្រះហរតីហើយក្រាបបង្គំទូលថាសូមទ្រង់ព្រះមេត្តាប្រោះសុបិននិមិត្តនៃព្រះអង្គនេះបើតាមក្បួនហោរាទេវតាមកប្រាប់ហេតុឲ្យទ្រង់ជ្រាបទាំង5ប្រការ1ទ្រង់ឃើញព្រះច័ន្ទរះពីទិសខាងលិចនោះទំនីទីថាព្រះអង្គនឹងបានសុខសែនសានត្រជាក់ត្រជុំទាំងអាណាប្រជារាស្ត្រក៏បានសេចក្តីរុងរឿងប្រៀបបាននឹងពន្លឺព្រះច័ន្ទត្រង់ព្រះច័ន្ទចេញជាភ្លើងឆេះពីពេញព្រះនគរនោះទំនីថាព្រះអង្គនឹងមានអំណាចបារមីអាចផ្សាយចេញទៅក្រៅប្រទេសដោយភ្លើងឆេះទូទាំង8ទិសទី3ត្រង់ថាចំហាយក្តៅដល់ព្រះអង្គនោះទំនីថានឹងមានសត្រូវមកប្រមាថព្រះនគរទី4ត្រង់ត្រង់ឃើញថាព្រះច័ន្ទពេញបរមីនោះទំនីថាសត្រូវនោះនៅក្នុងព្រះរាជត្រកូលបង្កើតហេតុចេញមកពីទិសបច្ចឹម5ត្រង់ឃើញថាព្រះអង្គរត់ទៅទិសឥសានហើយភ្លើងនៅតែតាមរូលរៀលក្តៅដល់ព្រះអង្គនោះទំនីថាបើកើតមានសត្រូវហើយសូមព្រះអង្គស្ដេចទៅតាំងតបទប់សត្រូវពីទិសឥសានទើបបានជ័យជំនះសូមទ្រង់ព្រះមេត្តាប្រោះព្រះសុបិននេះល្អទេកុំព្រួយប្រតិឡើយសម្ដេចព្រះស្រីជាថាស្ដាប់បរោហិតព្យាករទុតិយហើយក៏មានប្រតិត្រៃអរណាស់តែដើម្បីនឹងរំដោះគ្រោះខ្លះព្រះអង្គក៏ឲ្យបរោហិតផ្លុំប្រគំត្រែសាំងថ្វាយទឹកសាំងស្លឹកភ្នៅសៀតព្រះកាព្រះអង្គព្រមទាំងបរិជ្ជទានស្លឹកភ្នៅមួយសន្លឹក
ទៅព្រះរាជបុត្រព្រះជន្ម5ឆ្នាំឲ្យសៀតព្រះកាដែរព្រោះព្រះអង្គកំពុងជាប់ប្រតិយនឹងព្រះរាជបុត្រនេះហើយព្រះជាទីរង្វាន់ឲ្យប្រោហិតដែលទីត្រូវប្រតិយនោះតាមសពប្រតិយតាមលំដាប់តមកទ្រង់ទូថាអាហោចងរៃនេះវាស្អប់អញទើបវាថ្លែងពាក្យឲ្យអញខូចចិត្តទាំងទ្រព្យសម្បត្តិដោយវាមានគោលគំនិតសម្ងាត់ប្រការណាមួយក្នុងខ្លួនវាតមកទ្រង់ដៀលថ្មេះហោរានោះដោយប្រការផ្សេងៗពិជ័យហោរាខំក្រាបទូលដោយតម្រេះថាទ្រង់ព្រះមេត្តាប្រោះសូមព្រះអង្គកំអាលទ្រង់អតាមទំនីប្រហិតក្រាបទូលព្រោះការម្ដងនេះនឹងមានដោយការទូលថ្វាយនោះមែនពុំដោយទំនីប្រហិតនោះទេសម្ដេចព្រះស្រីជាថាខ្ញាល់នឹងសម្ដីទូលតបរបស់ហោរានេះខ្លាំងណាស់ទើបទ្រង់ស្ទុះទៅចាប់ព្រះសែងមកកាប់ហោរាបណ្ដាលឲ្យស្លាប់នៅទីនោះមួយរំពេចក្រោយពីនោះមកចំនួន10ថ្ងៃព្រះស្រីជេថាស្ដេចចេញចងព្រះរាជរោងរងជួបជុំចៅពញាលំពាំងធិបតីសេនាបតីនិងមន្ត្រីទាំងពួងដែលក្រាបបង្គំជាបរិវារខណៈនោះចៅលំពាំងធិបតីបង្គំទូលថាសូមទ្រង់ព្រះមេត្តាប្រោះព្រះច័ន្ទរាជាបានត្រឡប់ពីស្រុកសៀមវិញហើយឥឡូវស្ដេចសង្កត់បានខេត្តបាត់ដំបងហើយឆ្លងមកសង្កត់បានខេត្តពោធិ៍សាត់ថែមទៀតចៅវាយស្រុកខេត្តពោធិ៍សាត់បានប្តឹងដោយសម្បត្តិចូលមកសុំកងទ័ពពីទូលព្រះបង្គំឲ្យទៅជួយជាឆាប់ចៅពញាលំពាំងថាបដីក្រាបទូលពុំទាន់ផុតវិជាផងព្រះរាជនីកូលព្រះញាតិរបស់ព្រះអគ្គមហេសីក្រាបទូលថាសូមទ្រង់ព្រះមេត្តាប្រោះមានចៅវាយស្រុកខេត្តក្រគរប្តឹងទូលព្រះបង្គំថានៅខេត្តពោធិ៍សាត់នោះចៅពញាសួរគេលោកអនិច្ចកម្មក្នុងចំបាំងទៅហើយឥឡូវនេះចៅពញាច័ន្ទរាជាតាំងពញាមឿងមេស្មលឲ្យឡើងជាចៅពញាសួរគេលោកហើយឲ្យធ្វើជាមេតបសម្រេចរាជការទាំងពួងផងទៀតចៅពញាច័ន្ទរាជាឲ្យកូនពញាមឿងទាំង4នាក់ធ្វើជាសេនាបតីសម្រាប់ទ្រង់ហើយឲ្យធ្វើជាបាឡាត់តបមុខឆ្វេងស្ដាំលើកមកបន្ទាយក្រគរទៀតដូច្នេះបន្ទាយខេត្តក្រគរបែកហើយស្ដេចទ្រង់ព្រះសណ្ដាប់ហើយទ្រង់គ្រវីព្រះសិរសាហើយមានព្រះបន្ទូលថាបងចក្រីចូលបងឯងចេញជាមេតបធំកែនបណ្ដារាជខេត្តខាងលិចហើយលើកយ៉ាងស្រោតរូតទៅទប់ទល់ទ័ពរបស់ចៅពញាច័ន្ទរាជាឲ្យទាន់ការបងប្រឹងជួយខ្ញុំឲ្យអស់ពីកម្លាំងចិត្តណាពញាចក្រីទទួលព្រះរាជបញ្ជាហើយក្រាបទូលថាទូលព្រះបង្គំលើកទ័ពទៅម្ដងនេះបើចាប់បានទួខ្លាឬមិនបានគង់ខ្លាត្រូវរបួសបងជន់ឲ្យរៀងចាលជាមិនខានព្រះស្រីជេថាទ្រង់ព្រះសណ្ដាប់ហើយទ្រង់ព្រួយប្រតិណាស់ទ្រង់ព្រះរាជទានលំពេងមាសមួយជាអញ្ញាសឹកហើយឲ្យលើកទ័ពទៅតាំងនៅក្នុងខេត្តលង្វែកហើយទ្រង់ត្រាស់បង្គាប់សម្ដេចជវាកៅជាមារឲ្យធ្វើជាមេតបធំទ្រង់ប្រទានដាវគ្រឿងមាសមួយជាអញ្ញាសឹកហើយនឹងពៀនកន្ថោទីកោមាសមួយប្រដាប់ជាគ្រឿងសម្រាប់យុសនិងស្គរហែ2សម្រាប់ទូងតាមផ្លូវខេត្តកំពង់សៀមសម្ដេចជវាកៅទទួលព្រះរាជបញ្ជាហើយក៏ថ្វាយបង្គំលាលើកទ័ពទៅដល់ខេត្តកំពង់សៀមហើយចេញសម្បត្តិទៅកែនរេពលគ្រប់ខេត្តលោកបានរេពលគ្រប់ខេត្តមកជួបជុំហើយជវាកៅក៏ចាត់ចៅពញាឧទ័យធិរាជចវាយស្រុកខេត្តអសន្ទុកឲ្យលើកទ័ពកាត់សំដៅទៅខេត្តបាត់ដំបងឆ្លងមកវាផ្ទុបពីក្រោយកុំឲ្យពញាច័ន្ទរាជារត់រួចចំណែកជវាកៅខ្លួនឯងជាមេតបធំនោះលើកទ័ពឆ្លងមកត្រើយខាងលិចឯបែកកងទ័ពចៅពញាចក្រីការកែនរេពលបាន 5,500 នាក់ហើយក៏ឲ្យចៅពញាដេជូចវាយស្រុកខេត្តសំរោងទងលើកទ័ព 10,000 នាក់ជាបែកខាងស្ដាំឲ្យចៅពញាវង្សាអនុជិតចវាយស្រុកបាទីកាន់ពល 10,000 នាក់ឆ្វេងឲ្យព្រះរាជ
ឲ្យព្រះរាជវរិជ្ជនគរកាន់ពល 10,000 នាក់ជាតបក្រោយឯខ្លួនចៅពញាចក្រីកាន់ពល 15,000 នាក់ជាមេតបធំតបចៅពញាចក្រីលើកដល់ខេត្តក្រគរក៏ប្រទះនឹងតបចៅពញាសួរគេលោកមឿងចៅពញាសួរគេលោកមឿងយល់ថាខាងចៅពញាចក្រីលើកមកដល់ហើយព្រមទាំងមានពលលើកកងតបខ្លួនជាចំនួនច្រើនណាស់ផងក៏ចាត់ប្រើពញាវងសាអធិរាជកែវជាកូនច្បងកាន់ពលចំនួន 2,000 នាក់ជាតបមុខចាត់ចៅពញាបរទេសរាជអង្គជាកូនទី2ឲ្យកាន់ពល 1,000 នាក់ជាបែកខាងស្ដាំចាត់ពញាវិបុលរាជទេពជាកូនទី3ឲ្យកាន់ពល 1,000 នាក់ជាបែកខាងឆ្វេងចាត់ចៅពញាដេជះសុកជាកូនទី4ជាតបក្រោយឲ្យកាន់ពល 1,000 នាក់ឯខ្លួនចៅពញាសួរគៀលោកកាន់ពល 4,000 នាក់ជាមេតបធំហើយចេញទៅតទល់នឹងចៅពញាចក្រីចៅពញាវងសាអគ្គរាជកែវជាកូនច្បងជាមេកងតបមុខនោះដេញតបឲ្យចូលវាយលុកកងតបចៅពញាដេជូរេពលក្នុងកងតបទាំង 2,000 នាក់នោះកាលស្រែកហូយកជ័យកងរំពងហើយក៏រត់សំដៅលុកកងតបនៃចៅពញាដេជូវាយកាប់សម្លាប់គ្នាពពាក់ពពូនស្លាប់រហូតឈាមដូចទឹកតោឬហូរដូចទឹកស្ទឹងតែតបពញាដេជូពំប្រមបាយសោះចៅពញាវងសាអគ្គរាជកែវឃើញដូច្នេះក៏ស្ទុះចូលទៅដេញកាប់ចៅពញាដេជូដែលនៅលើខ្នងសេះសេះចៅពញាដេជូដោយឃើញគេស្ទុះចូលមកប្រញាប់ពេកក៏ភ្ញាក់កិច្ចខ្លួនទៅប៉ះនឹងដើមឈើបណ្ដាលឲ្យធ្លាក់ពញាដេជូពីលើខ្នងសេះខ្ពស់ចៅពញាវងសាអគ្គរាជឃើញបានចំណាប់ហើយក៏កាប់ពញាដេជូស្លាប់មួយរំពេចរេពលទាំងសងខាងក៏ប្រកាប់ប្រចាក់គ្នាច្របូកច្របល់ទៅវិញទៅមកយ៉ាងសាហាវដូចមរគាមានរបឹងរឹងរូសមិនព្រមចាញ់គ្នាទៅវិញទៅមកសោះចៅពញាវងសាអគ្គរាជយល់ថាពលខ្លួនតិចណាស់កងតបសត្រូវដែលមានចំនួនច្រើនស្រាប់ហើយនោះក៏រត់តែមកដល់ឋានទៀតនឹងយកជ័យតទៅទៀតពុំបានឡើយទើបនាំរេពលថយក្រោយមកជម្រាបបិតាតាមដំណើរឯចៅពញារាជាចក្រីចៅវាយស្រុកខេត្តភ្នំពេញនឹងចៅពញាវងសាអនុជិតចៅវាយស្រុកខេត្តបាទីជាមេតបឆ្វេងស្ដាំដែលលើកតាមតបចៅពញាដេជោនោះក៏បានប្រទះនឹងកងតបចៅពញាបរទេសរាជនិងចៅពញាវិបុលរាជដែលបង្កប់តាមសងខាងផ្លូវនោះកងតបចៅពញាបរទេសរាជនិងចៅពញាវិបុលរាជកាលបើប្រទះឃើញក៏ដេញពលចូលច្បាំងកាប់ពលនឹងពលហើយចៅវាយនិងចៅវាយប្រកាសប្រចាំគ្នាទៅវិញទៅមកចៅពញាវងសាអនុជិតជាចៅវាយស្រុកខេត្តបាទីខាងព្រះស្ដេចកនក្នុងពេលដែលកំពុងប្រកាប់គ្នាទៅវិញទៅមកនោះសេះរបស់ខ្លួនផុងជើងក្នុងរណ្ដៅផងច្រឡោតដោយស្នូកំភ្លើងក៏បណ្ដាលឲ្យធ្លាក់ចៅពញានោះទៅដីមួយរំពេចនោះចៅពញាវិបុលរាជមេតបខាងប្រច័ន្ទរាជាក៏ស្ទុះចូលទៅកាប់ត្រូវស្មាចៅវាយស្រុកខេត្តបាទីខាងស្ដេចកនបណ្ដាលឲ្យគាត់ពិការជាទម្ងន់អស់សេនាបតីខាងចៅពញាវងសាអនុជិតនាំគ្នាជួយគ្រាចៅវាយរបស់ខ្លួនរត់ទៅតបស្ដាំរបស់ចៅពញាចក្រីខាងស្ដេចកនកាលបើឃើញថានាយតបរបស់ខ្លួនត្រូវរបួសជាទម្ងន់ហើយក៏នាំគ្នារត់ទៅរកតបចៅពញាដេជោមេកងខាងចៅពញាចក្រីកាលបើដឹងថាចៅពញាដេជោស្លាប់ក្នុងសង្គ្រាមហើយក៏នាំសេនាទាហានទាំងពីរកងទៅប្តឹងចៅពញាចក្រីខាងព្រះស្ដេចកនចៅពញាចក្រីបានដឹងហើយក៏លើកតបធំតាមមកទៀតចៅពញាចក្រីលុះឃើញកងតបចៅពញារាជាមេត្រីចៅវាយស្រុកភ្នំពេញ
និងទ័ពចៅពញាបរទេសរាជនិងវិបលរាជជាកូនទី2និងទី3របស់ពញាសួរគេលោកមឿងខាងប្រចាំរាជាកំពុងច្បាំងប្រកັບប្រចាក់គ្នាកឹកកងរំពងខ្លាំងណាស់ក៏នឹកថប់ក្រែងចៅពញារាជាមេត្រីចាញ់ថ្វីដៃរបស់កូនតាមឿងទាំងពីរនាក់ទើបចៅពញាចក្រីដេញរេពលឲ្យចូលទៅជួយច្បាំងថែមទៀតចំណែកឯចៅពញាសួរគេលោកមឿងចៅពញារាជាដែលជាសុកកូនទី4របស់តាមឿងកាលដឹងនៅកិច្ចការកងទ័ពទាំងនេះហើយក៏លើកទ័ពទៅដែរចូលជួយច្បាំងកូនទាំងពីរនោះទៀតឃើញថាការប្រយុទ្ធគ្នារវាងកងទ័ពខាងចៅពញាចក្រីរបស់លោកព្រះស្ដេចកននិងចៅពញាសួរគេលោកមឿងរបស់ប្រចាំរាជាបានប្រព្រឹត្តទៅអស់រយៈពេលដ៏យូរតែមិនមានខាងណាអន់ជាងខាងណានោះឡើយទ័ពទាំងសងខាងសិតសឹងតែរបឹងរឹងរូសមោះមុតដូចគ្នាខណៈនោះពញាសួរគេលោកមឿងយល់ថាកងទ័ពចៅពញាចក្រីមានពលច្រើនអ្នកណាស់សេនាទាហានទាំងនោះក៏មានថ្វីដៃខ្លាំងទៀតឯពលខាងខ្លួនក៏ស្លាប់អស់ប្រមាណជា60នាក់ទៅហើយឃើញថានឹងតយកជ័យជំនះពុំបានទេលុះវេលាប្រលប់ដល់ហើយចៅពញាសួរគៀលោកមឿងក៏វាយស្គរជាសញ្ញាឲ្យដំណឹងដល់កងទ័ពឲ្យឈប់ច្បាំងទាំងសងខាងចៅពញាសួរគៀលោកមឿងនិងកូនទាំង4នាក់នាំសេនារាពលថយក្រោយទៅក្រាបបង្គំគាល់ប្រចាំរាជានៅបន្ទាយពោធិ៍សាត់ព្រមទាំងក្រាបបង្គំទូលតាមហេតុគ្រប់ប្រការចៅពញាចក្រីចៅពញាសួរគៀលោកបន្ថយទ័ពទៅនោះមិនហ៊ានដេញទៅតាមទេដោយខ្លាចចាញ់កលដោយព្រះអាទិត្យអស្ដង្គតផងក៏មិនហ៊ានទៅលុះព្រឹកឡើងចៅពញាចក្រីខាងព្រះស្ដេចកននឹងលើកទ័ពតាមចៅពញាសួរគៀលោកខាងប្រចាំរាជាតែទទួលពេលនោះសម្ដេចពញាកៅនាំពលចំនួន 50,000 នាក់លើកឆ្លងមកដល់ដែរចៅពញាចក្រីក៏បញ្ឈប់ទ័ពរងចាំស្ដាប់ជវាកៅចាត់ទ័ពថ្មីឡើងវិញវេលានោះជវាកៅខាងព្រះស្ដេចកនបានចាត់ទ័ពជា5កងដូចតទៅទី1ឲ្យចៅពញាចក្រីកែវឃុំពល 30,000 នាក់ជាមេទ័ពមុខទ័ពស្រួច2ឲ្យចៅពញារាជាមេត្រីទឹបចៅវាយស្រុកខេត្តភ្នំពេញឃុំពល 20,000 នាក់ជាមេកងបែកខាងឆ្វេងឲ្យចៅពញាស្រែសេនារដ្ឋជ័យចៅវាយស្រុកខេត្តលង្វែកឃុំពល 15,000 នាក់ជាបែកខាងស្ដាំឲ្យចៅពញាសេនាសង្គ្រាមចៅវាយស្រុកខេត្តអមរិនបូបច្ចុប្បន្នស្រុកបរិបូរឃុំពល 16,000 នាក់ជាតបក្រោយទី5ឯខ្លួនសម្ដេចជវាកៅឃុំពល 40,000 នាក់ជាមេតបធំសម្ដេចជវាកៅលើកតបចេញតាមចៅពញាសួរគៀលោកមឿងដែលថយតបមកក្រាបបង្គំទូលប្រជាច័ន្ទរាជានោះគ្រាដែរជវាកៅលើកតបដេញតាមចៅពញាសួរគៀលោកមឿងដែលថយតបមកក្រាបបង្គំទូលចៅពញាច័ន្ទរាជានោះសម្ដេចចៅពញាច័ន្ទរាជាកាលទ្រង់បានជ្រាបថាទ័ពខាងគេលើកមកច្រើនណាស់ដូច្នេះហើយទ្រង់ក៏ត្រាស់ឲ្យកេណ្ឌពលបាន 20,000 នាក់ឲ្យឡើងការពារបន្ទាយលុះកងទ័ពខាងជវាកៅមកចោលបន្ទាយទ្រង់ក៏ឲ្យកងទ័ពក្នុងបន្ទាយបាញ់ព្រួញចោលដុំថ្មទៅរកសត្រូវកងទ័ពជវាកៅស្លាប់អស់ជាច្រើនជវាកៅខំដេញពលឲ្យពត់កំផែងបន្ទាយណែនណាន់តាន់តាប់ដោយស្រមោចរួមស្គរវីក៏មិនបានកាលដឹងថាវីបន្ទាយសម្ដេចចៅពញាច័ន្ទរាជាពំបានជវាកៅក៏ឲ្យបោះទ័ពចោលបន្ទាយនោះឲ្យជាប់ដើម្បីខ្ទប់ពត់ខាងក្នុងមិនឲ្យចេញរួចផងឲ្យអត់បាយបរិភពដរាប់សត្រូវស្លាប់ឬត្រូវដាច់ពោះស្លាប់គ្រប់គ្នាសម្ដេចជវាកៅពញាចក្រីកៅឲ្យពលចោលបន្ទាយរហូតដល់12ខែ
កងទ័ពខាងចៅពញាចន្ទរាជាចេញបន្ទាយពំរួចមែនស្បៀងអាហារក្នុងបន្ទាយចេះតែហោចទៅហោចទៅគួរឲ្យបារម្ភណាស់ដោយបន្ទាយនោះមិនទាន់មានការប្រុងប្រៀបមាំមួនប៉ុន្តែដោយហេតុព្រះបារមីរបស់ព្រះអង្គដែលសាងមកពីអតីតកាលបណ្ដាលឲ្យកងបញ្ជូនស្បៀងខាងសម្ដេចជវាកៅបញ្ជូនទៅពំទាន់ដូច្នេះសម្ដេចជវាកៅក៏ឲ្យថយកងទ័ពមកតាំងបន្ទាយឆ្ងាយពីបន្ទាយព្រះចន្ទរាជាចម្ងាយ3សិនឲ្យកងទ័ពព័ទ្ធជុំវិញទៀតកាលដែរជវាកៅថយទ័ពនោះប្រយោជន៍ឲ្យកងទ័ពផ្លាស់ប្ដូរគ្នាចេញទៅរកស្បៀងអាហារក្នុងជិតខាង។